ឆ្មា Maine Coon គឺជាឆ្មាដែលពេញនិយមមួយនៅលើពិភពលោកតោះមកស្វែងយល់ពីភាពអស្ចារ្យទាំង5យ៉ាងរបស់ឆ្មាមួយប្រភេទនេះចំណុចទី1 Maine Coon គឺជាឆ្មាមួយក្នុងចំណោមឆ្មាផ្ទះដែលមានទំហំធំបំផុតចំណុចទី2រោមដែលក្រាស់និងវែងរួមទាំងរោមនៅត្រចៀកត្រូវបានការពារពីអាកាសធាតុក្តៅនិងត្រជាក់ខ្លាំងចំណុចទី3ឆ្មានេះមានអត្តចរិតស្ងប់ស្ងាត់និងចូលចិត្តនៅស្និទ្ធស្នាលជាមួយមនុស្សចំណុចទី4 Maine Coon គឺមានភាពឆ្លាតវៃខ្លាំងវាអាចរៀនលេងឬយករបស់និងឆ្លើយតបទៅពេលដែលគេហៅឈ្មោះវាផងដែរចំណុចទី5កន្ទុយដែលមានរោមវែងទន់និងក្រាស់ដែលមើលទៅដូចជាខ្នើយកម្ដៅជុំវិញរាងកាយអញ្ចឹងដែលអាចជួយរក្សាកម្ដៅនៅពេលរដូវរងាខ្លាំង Maine Coon មិនមែនត្រឹមតែជាឆ្មាទេវាប្រៀបបានទៅនឹងមិត្តដែលស្មោះត្រង់ម្នាក់ចូលចិត្តលេងនិងមានភាពឆ្លាតវៃមិនចម្លែកទេដែលត្រូវបានគេហៅឆ្មាមួយប្រភេទនេះថាជាឆ្មាដែលធំបំផុតនៅក្នុងពិភពលោក។